ប្រិមត្តទស្សនិកជនជាទីគោរពថ្ងៃនេះជាថ្ងៃទី3ហើយដែលក្រសួងព័ត៌មានបានបន្តយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនអ្នកសារព័ត៌មានជាតិយុទ្ធនាការចាក់ថ្នាំបង្ការជំងឺ COVID-19 សម្រាប់មន្ត្រីរាជការក្រសួងព័ត៌មាននិងអ្នកព័ត៌មានទូទាំងប្រទេសចំនួន5,000នាក់ បានឈានដល់ថ្ងៃទី3ដើមខែមេសាឆ្នាំ2021នេះ ដោយនៅពេលព្រឹកចាប់ពីម៉ោង8រហូតដល់ម៉ោង12ថ្ងៃត្រង់ក្រុមគ្រួសារនៃក្រសួងសុខាភិបាលបានធ្វើការចាក់ថ្នាំបង្ការជំងឺកូវីដ-19ជូនដល់ថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គនាយកដ្ឋានទូតជាតិកម្ពុជាប្រមាណជាង100នាក់ សម្រាប់នៅពេលរសៀលចាប់ពីម៉ោង2រសៀលរហូតដល់ម៉ោង5ល្ងាចចាក់ជូនដល់មន្ត្រីរាជការថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជាដែលមានចំនួនជាង1,100នាក់ផងដែរក្នុងដំណើរការចាក់វ៉ាក់សាំងរយៈពេល3ថ្ងៃមកនេះ ត្រូវបានឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធប្រធានកិត្តិយសអនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខណ្ឌក្រសួងព័ត៌មាន បានអញ្ជើញមកធ្វើការពិនិត្យមើលជាប្រចាំដើម្បីជួយសម្រួលដោះស្រាយបញ្ហាលំបាកនិងការខ្វះខាតផ្សេងៗរបស់ក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងវិស័យព័ត៌មាននិងក្រុមគ្រូពេទ្យចំនួន2ក្រុមហើយកិច្ចការងារនេះឯកឧត្តមរដ្ឋមន្ត្រីនឹងបន្តចុះពិនិត្យមើលរហូតដល់ចប់នៃយុទ្ធនាការចាក់ថ្នាំបង្ការជំងឺ COVID-19 សម្រាប់មន្ត្រីរាជការក្រសួងព័ត៌មាននិងអ្នកសារព័ត៌មានទូទាំងប្រទេស ចំនួនប្រមាណ5,000នាក់ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានសម្ដែងនឹងការរីករាយដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចជាអធិភាពក្នុងការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19នឹងបន្តមកទៀតការចាក់ជូនដល់អ្នកសារព័ត៌មានជាតិអន្តរជាតិដែលបានធ្វើការចោះឈ្មោះចាក់វ៉ាក់សាំងដោយស្ម័គ្រចិត្តដើម្បីរួមគ្នាបង្ការនឹងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19តាមរយៈ3ការពារនិង3កុំតាមការបញ្ជាក់របស់អាយុដំហ៊ុយសារាវុធរដ្ឋលេខាធិការប្រធានអនុគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 ក្នុងក្របខណ្ឌក្រសួងព័ត៌មានបានដឹងថា ក្នុងរយៈពេល2ថ្ងៃមកនេះក្រុមគ្រូពេទ្យបានកិច្ចការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនដល់ថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុនៃក្រសួងព័ត៌មានសរុបបានចំនួន292នាក់ក្នុងនោះមានស្រីចំនួន101នាក់សម្រាប់អគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុក្រសួងព័ត៌មានបានចោះឈ្មោះចាក់វ៉ាក់សាំងដោយស្ម័គ្រចិត្តមានចំនួន438នាក់ ដូច្នេះអ្នកដែលនៅមិនទាន់បានចាក់មានចំនួន196នាក់ដែលត្រូវលើកទៅចាក់នាពេលក្រោយសម្រាប់ថ្ងៃទី3នេះចាក់ជូនថ្នាក់ដឹកនាំមន្ត្រីរាជការទូរទស្សន៍និងវិទ្យុជាតិកម្ពុជាហើយសម្រាប់ថ្ងៃទី4ធ្វើការចាក់ជូនថ្នាក់ដឹកនាំទីភ្នាក់ងារសារព័ត៌មានកម្ពុជានិងអគ្គនាយកដ្ឋានព័ត៌មាននិងសោទស្សន៍នៃក្រសួងព័ត៌មាន តាមរយៈរបាយការណ៍ក្រសួងសុខាភិបាលបានបង្ហាញថារយៈពេល2ថ្ងៃនៃយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 Sinovac ក្រុមគ្រូពេទ្យបានចាក់ជូនមន្ត្រីរាជការនិងជនគោលដៅនៅទូទាំងប្រទេសបានជិត 60,000 នាក់ ក្នុងរយៈពេល2ថ្ងៃនេះដែរអ្នកស្ម័គ្រចិត្តមកចាក់វ៉ាក់សាំងមានចំនួន 59,369 នាក់ ក្នុងនោះអ្នកអនុញ្ញាតឲ្យចាក់មានចំនួន 56,927 នាក់ និងអ្នកមិនអនុញ្ញាតឲ្យចាក់មានចំនួន 2,375 នាក់ ក្រសួងសុខាភិបាលបានបញ្ជាក់ដែរថាការចាក់វ៉ាក់សាំងទាំង 3 ប្រភេទ Sinopharm, AstraZeneca និង Sinovac ចាក់បានជិត 33,000 នាក់ហើយ សម្រាប់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 នៅថ្ងៃទី1ខែមេសាឆ្នាំ2021នេះ ចាប់ផ្ដើមបើកយុទ្ធនាការចាក់វ៉ាក់សាំង Sinovac នៅក្នុងក្របខណ្ឌទូទាំងប្រទេស លើជនគោលដៅប្រមាណ 745,000 នាក់ លោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 បានជម្រាបជូនថា
ទីតាំងសម្រាប់ចាក់វ៉ាក់សាំងនេះមានប្រមាណ109កន្លែងហើយគ្រោងពង្រីកឲ្យបានរហូតទៅដល់550កន្លែងការចាក់វ៉ាក់សាំងស៊ីណូវ៉ាក់នេះនឹងធ្វើឡើងសម្រាប់បុគ្គលមានអាយុចាប់ពី18ឆ្នាំឡើងទៅដោយមិនកំណត់ត្រឹម59ឆ្នាំនោះទេការបើកយុទ្ធនាការចាក់វ៉ាក់សាំងស៊ីណូវ៉ាក់នេះធ្វើឡើងបន្ទាប់ពីកម្ពុជាទិញបានវ៉ាក់សាំងចំនួន1,500,000ដូសពីក្រុមហ៊ុនចិនហើយដឹកមកដល់កម្ពុជាកាលពីថ្ងៃទី26ខែមីនាកន្លងទៅនេះវ៉ាក់សាំង COVID-19 គឺជាឧបករណ៍ថ្មីមួយបន្ថែមទៀតលើវិធានសុខាភិបាលដែលមានស្រាប់សម្រាប់ទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 និងសង្គ្រោះជីវិតមនុស្សដោយជួយបុគ្គលមិនឲ្យឈឺធ្ងន់នៅពេលឆ្លងជំងឺ COVID-19 និងកាត់បន្ថយការព្យាបាលនៅមន្ទីរពេទ្យវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលកំពុងប្រើប្រាស់នៅកម្ពុជាជាវ៉ាក់សាំងដែលបានធ្វើតេស្តពីសុវត្ថិភាពនិងប្រសិទ្ធភាពមុតចត់ដែលកំពុងប្រើប្រាស់នៅតាមបណ្ដាប្រទេសនានាក្នុងតំបន់និងក្នុងពិភពលោកដែលបណ្ដាប្រទេសមួយចំនួនបាននឹងកំពុងតែដំណើរការចាក់រាប់សិបលានអ្នករួចមកហើយលោកជំទាវអាវ៉ាន់ឌិនបានអំពាវនាវដល់ជនគោលដៅដែលបានកំណត់ចាក់វ៉ាក់សាំងសូមអញ្ជើញទៅចាក់វ៉ាក់សាំងដើម្បីការពារខ្លួនការពារក្រុមគ្រួសារនិងការពារសហគមន៍កុំឲ្យមេរោគ COVID-19 វាលុកចូលទៅក្នុងខ្លួនចូលទៅក្នុងផ្ទះនិងចូលទៅក្នុងសហគមន៍ដែលធ្វើឲ្យមានមហន្តរាយសុខភាពសាធារណៈក៏ដូចជាមានផលប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចគ្រួសារក៏ដូចជាសេដ្ឋកិច្ចជាតិទូរទស្សនិកជនជាទីគោរពអភិបាលខេត្តកណ្ដាលឯកឧត្តមគង់សោភ័ណ្ឌអញ្ជើញដឹកនាំកិច្ចប្រជុំបន្ទាន់មួយបន្ទាប់ពីបានរកឃើញអ្នកវិជ្ជមានមេរោគ COVID-19 ចំនួន12នាក់នៅឃុំជ្រៃលាស់ស្រុកបញ្ញាលឺបន្ទាប់ពីទទួលបានព័ត៌មានថាបានរកឃើញអ្នកវិជ្ជមានមេរោគ COVID-19 ចំនួន12នាក់នៅឃុំជ្រៃលាស់ស្រុកបញ្ញាលឺខេត្តកណ្ដាលនៅយប់ថ្ងៃទី1ខែមេសាឯកឧត្តមគង់សោភ័ណ្ឌអភិបាលខេត្តកណ្ដាលនៅព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2021បានដឹកនាំកិច្ចប្រជុំបន្ទាន់ជាមួយកងកម្លាំងទាំង3អាជ្ញាធរស្រុកបញ្ញាលឺដើម្បីដាក់ផែនការស្រាវជ្រាវរកអ្នកដែលមានការពាក់ព័ន្ធដោយផ្ទាល់និងប្រយោលជាមួយអ្នកទាំង12នាក់ដែលរកឃើញថាមានវិជ្ជមានមេរោគ COVID-19 មានប្រសាសន៍ក្នុងកិច្ចប្រជុំនេះដែរឯកឧត្តមគង់សោភ័ណ្ឌអភិបាលខេត្តកណ្ដាលបានដាក់ប័ណ្ណបញ្ជាយ៉ាងម៉ឺងម៉ាត់ដល់អាជ្ញាធរស្រុកបញ្ញាលឺនិងកងកម្លាំងទាំង3ត្រូវខិតខំស្វែងរកអ្នកដែលបានប៉ះពាល់ដោយផ្ទាល់និងប្រយោលជាមួយអ្នកទាំង12នាក់ដែលរកឃើញថាមានវិជ្ជមានមេរោគ COVID-19 ដើម្បីអញ្ជើញពួកគាត់ធ្វើចត្តាលិស័កឲ្យបានត្រឹមត្រូវតាមវិធានរបស់ក្រសួងសុខាភិបាលនៅមណ្ឌលចត្តាលិស័កស្រុកដែលបានត្រៀមទុកក្នុងឱកាសនោះដែរឯកឧត្តមអភិបាលខេត្តកណ្ដាលបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំជ្រៃលាស់ស្រុកបញ្ញាលឺក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានការពាក់ព័ន្ធជាមួយអ្នកទាំង12នាក់សូមអញ្ជើញទៅពិគ្រោះយោបល់ជាមួយក្រុមគ្រូពេទ្យជំនាញដើម្បីយកសំណាក់ធ្វើតេស្តរកមេរោគ COVID-19 ហើយសូមបងប្អូនប្រជាពលរដ្ឋទាំងអស់សូមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការការពារជំងឺ COVID-19 របស់ក្រសួងសុខាភិបាលពិសេសវិធានការការពារជំងឺ COVID-19 របស់ប្រមុខរដ្ឋាភិបាលសម្ដេចតេជោ3+3ការពារយុទ្ធនាការជំហានទី3ដើម្បីចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងស្រុកទាំង9និងមន្ត្រីរាជការគ្រប់ស្ថាប័ននៅក្នុងខេត្តរតនគិរីអនុគណៈកម្មការចំពោះកិច្ចក្នុងការចាក់វ៉ាក់សាំងជំងឺ COVID-19 ក្របខណ្ឌទូទាំងខេត្តរតនគិរីដែលមានអាដាមថងសវុនជាប្រធាននិងបើកយុទ្ធនាការជំហានទី3ដើម្បីចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19ជូនក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងស្រុកទាំង9និងមន្ត្រីរាជការគ្រប់ស្ថាប័ននៅក្នុងខេត្តតាមការបញ្ជាក់ពីលោកគ្រូពេទ្យអ៊ូដេតប្រធានកម្មវិធីចាក់ថ្នាំបង្ការនៃមន្ទីរសុខាភិបាលខេត្តរតនគិរីបានថ្លែងប្រាប់ឲ្យដឹងថាសម្រាប់ខេត្តរតនគិរីបានទទួលវ៉ាក់សាំងការពារជំងឺ COVID-19 Sinovac ពីក្រសួងសុខាភិបាលលើកនេះមានចំនួន 15,000 ដូសស្មើនឹង 7,500 នាក់សម្រាប់ចាក់ជូន
ក្រុមប្រឹក្សាខេត្តនិងមន្ត្រីឆាទូទាំងខេត្តរតនគិរីយើងឲ្យបានគ្រប់គ្នាគឺក្នុងម្នាក់ចាក់2ដបលោកគ្រូពេទ្យបានបន្តទៀតថាយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 Sinovac ដែលបានទិញពីសាធារណរដ្ឋប្រជាមានិតចិននេះគឺចាប់ផ្ដើមធ្វើឡើងចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2021តទៅដល់អ្នកទទួលវ៉ាក់សាំងចាប់ពីអាយុ18ឆ្នាំឡើងទៅនៅទីតាំងចំនួន10ទូទាំងក្នុងស្រុកក្រុងទាំង9នៅក្នុងខេត្តរតនគិរីគឺមន្ទីរពេទ្យបង្អែកខេត្តមួយកន្លែងបានបើកដំណើរការមន្ទីរពេទ្យបង្អែកស្រុកបកែវមួយកន្លែងបានបើកដំណើរការសាលមហោស្រពក្រុងបានលុងមួយកន្លែងបើកដំណើរការចាប់ពីថ្ងៃទី3ស្រុកអណ្ដូងមាសបើកដំណើរការថ្ងៃទី5ស្រុកអូយ៉ាដៅបើកដំណើរការថ្ងៃទី5ស្រុកតាវែងបើកដំណើរការថ្ងៃទី5ស្រុកវើនសៃបើកដំណើរការថ្ងៃទី5ស្រុកកូនមុំបើកដំណើរការថ្ងៃទី5ស្រុកលំផាត់បើកដំណើរការថ្ងៃទី5ស្រុកអូជុំបើកដំណើរការថ្ងៃទី5ក្នុងឱកាសនោះផងដែរលោកគ្រូពេទ្យសូមជួសមុខតំណាងឲ្យមន្ត្រីរាជការទាំងអស់សូមធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលតែងតែកិត្តគូពីសុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់រូបព្រមទាំងសូមអរគុណដល់ឯកឧត្តមមុខមន្ត្រីរដ្ឋមន្ត្រីសុខាភិបាលឯកឧត្តមថងសវុនប្រធានអនុគណៈកម្មការចំពោះកិច្ចក្នុងការចាក់វ៉ាក់សាំងជំងឺ Covid-19 ក្របខណ្ឌទូទាំងខេត្តរតនគិរីព្រមទាំងក្រុមការងារទាំងអស់ដែលបានខិតខំគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យការចាក់វ៉ាក់សាំងនេះមានភាពរលូនទៅមុខនិងធ្វើឲ្យបានជួយដល់ប្រជាពលរដ្ឋគ្រប់រូបនាពេលខាងមុខក៏សូមផ្ដាំផ្ញើដល់បងប្អូនដែលបានទទួលការចាក់វ៉ាក់សាំងនេះហើយគឺមិនត្រូវភ្លេចការពារខ្លួននោះទេគឺត្រូវបន្តអនុវត្តនៅអនុសាសន៍របស់សម្តេចតេជោក្នុងនោះគឺ3កុំ3ការពារទូរទស្សនិកជនជាទីគោរពខេត្តបន្ទាយមានជ័យចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងស៊ីណូវ៉ាក់ជូនមន្ត្រីរាជការនៅសេះសល់អាជ្ញាធរដែនដីអាជីវករអ្នករត់តាក់ស៊ីម៉ូតូឌុបនិងប្រជាពលរដ្ឋនៅព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2021យុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនបងប្អូនមន្ត្រីរាជការនៅសេះសល់អាជ្ញាធរដែនដីអាជីវករអ្នករត់តាក់ស៊ីម៉ូតូឌុបនិងប្រជាពលរដ្ឋទូទាំងខេត្តបន្ទាយមានជ័យជំហានដំបូងជាមួយគ្នានៃការចាប់ផ្ដើមយុទ្ធនាការចាក់វ៉ាក់សាំងនោះដែរឯកឧត្តមអមរាត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យអមដំណើរដល់អភិបាលរងខេត្តអភិបាលក្រុងសេរីសោភ័ណ្ឌមន្ត្រីពាក់ព័ន្ធបានអញ្ជើញចុះពិនិត្យមើលដោយផ្ទាល់និងបានជួបសំណេះសំណាលជាមួយបងប្អូនដែលបានមកទទួលវ៉ាក់សាំងស៊ីណូវ៉ាក់នៅតាមទីតាំងទាំងពីរនៅក្នុងក្រុងសេរីសោភ័ណ្ឌគឺមន្ទីរពេទ្យបង្អែកក្រុងនិងវិទ្យាល័យសេរីសោភ័ណ្ឌក្នុងនោះឯកឧត្តមអមរាត្រីអភិបាលខេត្តក៏បានអំពាវនាវដល់បងប្អូនអាជីវករអ្នករត់តាក់ស៊ីម៉ូតូឌុបនិងប្រជាពលរដ្ឋដែលបានមកចាក់វ៉ាក់សាំងនិងមិនទាន់បានចាក់សូមបន្តអនុវត្តវិធានការសុខាភិបាលឱ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាបើទោះបីជាបងប្អូនបានទទួលការចាក់វ៉ាក់សាំងយ៉ាងណាក៏ដោយក៏នៅតែបន្តអនុវត្តវិធានការសុខាភិបាលឱ្យបានជាប់ជាប្រចាំទាំងអស់គ្នាតាមរយៈការលាងសម្អាតដៃជាមួយសាប៊ូអាកុលឬជែលសម្លាប់មេរោគមុនពេលឬក្រោយពេលកាន់របស់អ្វីមួយពិសេសអនុវត្តទៅតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់ប្រមុខរាជរដ្ឋាភិបាល3ការពារ3កុំដោយ3ការពារ1ត្រូវពាក់ម៉ាស់2ត្រូវលាងសម្អាតដៃជាមួយសាប៊ូអាកុលឬជែលសម្លាប់មេរោគ3កុំលាតសង្គមកុំលាតបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅចំណែក3កុំ1. កុំចូលកន្លែងបិទជិតគ្មានខ្យល់ចេញចូលនិងកុំប្រើម៉ាស៊ីនត្រជាក់ច្រើនពេក 2. កុំទៅកន្លែងដែលមានមនុស្សច្រើន 3. កុំប៉ះពាល់កុំចាប់ដៃកុំគៀកស្មាកុំអោបថើបជាដើមហើយសូមបងប្អូនចូលរួមអនុវត្តទាំងអស់គ្នាដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ចូលក្នុងសហគមន៍យើងជាមួយគ្នានោះឯកឧត្តមអភិបាលខេត្តក៏បានបញ្ជាក់ថាសម្រាប់វ៉ាក់សាំងស៊ីណូវ៉ាក់នេះគឺអាចចាក់បានចាប់ពីអាយុ18ឆ្នាំឡើងទៅមិនមែនពី18ឆ្នាំទៅ59ឆ្នាំនោះទេគូបញ្ជាក់ផងដែរថាសម្រាប់យុទ្ធនាការការចាក់វ៉ាក់សាំងអាជ្ញាធរខេត្តបន្ទាយមានជ័យបានរៀបចំ9ទីតាំងលើ9ក្រុងស្រុកនិងមានក្រុមគ្រូពេទ្យ13ក្រុមដែលក្នុងនោះក្រុងសេរីសោភ័ណ្ឌ2ក្រុម2ទីតាំងមន្ទីរពេទ្យបង្អែកក្រុងនិងសាលាវិទ្យាល័យសេរីសោភ័ណ្ឌ
ក្រុងប៉ោយប៉ែតពីក្រុង2ទីតាំងមន្ទីរពេទ្យបង្អែកក្រុងនិងស្ថានីយ៍រថភ្លើងក្រុងប៉ោយប៉ែតស្រុកព្រះនេត្រព្រះពីក្រុង2ទីតាំងក្នុងមន្ទីរពេទ្យបង្អែកស្រុកព្រះនេត្រព្រះពីក្រុង2ទីតាំងក្នុងមន្ទីរពេទ្យបង្អែកស្រុកព្រះនេត្រព្រះស្រុកមង្គលបុរីពីក្រុង2ទីតាំងមន្ទីរពេទ្យខេត្តនិងការិយាល័យស្រុកប្រតិបត្តិស្រុកមង្គលបុរីនិងបណ្ដា5ស្រុកផ្សេងៗមួយក្រុម1ទីតាំងនៅតាមមន្ទីរពេទ្យបង្អែកស្រុកក្នុងថ្ងៃយុទ្ធនាការចាក់គឺចាក់ជូនមន្ត្រីរាជការនៅសេះសល់អាជ្ញាធរដែនដីមូលដ្ឋានប្រជាពលរដ្ឋប្រឈមដូចជាអាជីវករអ្នករត់តាក់ស៊ីម៉ូតូឌុបនិងប្រជាពលរដ្ឋទូទៅ